បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានថ្មីនិងជម្រាបជូនដែលមានចំណងជើងថានេះជាគុកលំដាប់ VIP ដែលធ្វើចិត្តរួចហើយតែបែរជាត្រូវលុបគម្រងចោលទៅវិញក៏ព្រោះតែគុកគឺជាកន្លែងមួយដែលទុកសម្រាប់ដំទាតុទៅលើជនអក្រិតណាមួយដែលប្រព្រឹត្តបទល្មើសខុសច្បាប់ដូចជាបង្កហិង្សាអ្នកប្រើគ្រឿងញៀននិងជនល្មើសនិងអ្នកសម្លាប់មនុស្សជាដើមសម្រាប់ជាផលតបតងទៅកាន់បុគ្គលទាំងនោះវិញឲ្យរស់នៅទីនេះដើម្បីទទួលខុសត្រូវរាល់ទង្វើរបស់ខ្លួនដែលបានធ្វើដោយឡែកនៅនាថ្ងៃនេះផងដែរថ្ងៃទី14ខែកក្កដាឆ្នាំ2019យោងទៅតាមករណី Facebook Page ឯកឧត្តមវិលៀមបានលើកឡើងបានឲ្យដឹងថានេះគឺជាគុក VIP ដែលធ្វើចិត្តរួចទៅហើយក៏លុបគម្រងនេះចោលទៅវិញព្រោះលើពិភពលោកគ្មានប្រទេសណាគេធ្វើបែបនេះខុសតែប្រទេសយើងយូយូទៅគុកលែងខ្លាយជាកន្លែងលុតដំកន្លែងកែប្រែមនុស្សបែរជាខ្លាយទៅជាសន្តាគារ VIP ឯណាឆ្កុយទៅវិញតែកុំលុបបាសំទោកុំតែលុបគម្រងនេះចោលគណៈដែលសង់ចិត្តរួចរាល់កុំអីពួកអ្នកមានទុច្ចរិតនិងមន្ត្រីខ្វះមនសិការមួយចំនួនកាន់តែលែងញញើតនិងបំផ្លិចបំផ្លាញសង្គមរំលោភច្បាប់ជិះជាន់ប្រជាជនហើយព្រោះវាអាងតាគុកក៏ជះលុយដេក VIP ដែរបាទប្រិមិត្តបាទដូចបានជ្រាបមកហើយបាទបើមានគម្រោងសាងសង់បាទសម្រាប់គុក VIP ឥឡូវនេះបានលុបចោលហើយបាទពុំមានប្រទេសណាដែលសាងសង់បាទគុករបៀប VIP នេះទេបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា